បាទជំរាបសួរបងប្អូនសាស្ត្រអ្នកទាំងអស់គ្នាបាទថ្ងៃនេះគឺលោកគ្រូចង់បាទធ្វើកំណែលំហាត់ប្រតិបត្តិនៅក្នុងសិពើពុំគណវិទ្យាទី9បាទនៅតំព័រទី8បាទនេះគឺជាប្រធានលំហាត់ប្រតិបត្តិបងប្អូនណាបាទគឺចំណុចការបញ្ចេញមួយចំនួនពេរ៉ាដីកាល់អញ្ចឹងគឺមានលំហាត់ប្រតិបត្តិដើម្បីឲ្យបងប្អូនអនុវត្តប៉ុន្តែឥឡូវនេះលោកគ្រូកែឲ្យបងប្អូនបន្ថែមទៀតដើម្បីឲ្យបងប្អូនទទួលបានអឺចំណេះដឹងដោយជាបន្ថែមគុណណិត បងថែមទៀតណាឲ្យបងយល់កាន់តែច្បាស់អំពីការបញ្ចេញមួយចំនួនពៀររ៉ាឌីកាល់អញ្ចឹងឥឡូវសូមមើលដំណោះស្រាយជាមួយលោកគ្រូដល់យកចំណុចដាក់តោះទី1បាទរឹសកា៉រេនៃ2ពៀរ8អូខេរឹសកា៉រេបាទនៃ2ពៀរ8អញ្ចឹងយើងសំរួលសិនបងណាបើសិនជាយើងអាចសំរួលបានសុំសំរួលអញ្ចឹងយើងសំរួលដល់2មែនទេបាទយើងនឹងសំរួលដល់2 2ចែក2បានបាន1ហើយ8ចែក2បានបាន4អញ្ចឹងយើងបាន1ពៀរ 4 3 1ភេ4យើងអាចសេថា1លើ2ទាំងអស់ហ្នឹងលើកជាការេចឹងកាលរឹការេហើយរ៉ាឌីកាល់លើកជាការេបានគឺវាចាញ់ស្មើនឹង1ភេ2អូខេចានេះចែក1ហើយរួច1ហើយណារួច1ហើយតោះឥឡូវយើងមើលបន្តទៀតអឺរឹទី3នៃ81លើ3 បាទ81.3ដាញ់មែនណាបាទ81.3បានប៉ុន្មានបងកាត់មកមើលតា81.3បានប៉ុន្មានបាទអញ្ចឹងយើងដាក់បាន2 2 3ដង2 3ដង6 6 8 16អសល់2 261ដល់បាន7ក្នុង2 3ដង26ណាអញ្ចឹងស្មើនឹងថ្ងៃ3នៃ27អូខេ ចឹងយើងស្មាបន្តទៀត27យើងអាចលើកជាស្វ័យគុណ3បានមែនទេ27មកស្មើតែ3 ^ 3អញ្ចឹងវាទៅជារឹទី3នៃ3 ^ 3អញ្ចឹងបញ្ចេញមកបានបាន3បាទនេះគឺជាចម្លើយនេះទីពីរនេះបាទឥឡូវយើងមើលបន្តទៀតបាទរឹកា៉រ៉េនៃ10 12បាទ12យើងអត់អាចបញ្ចេញអស់ទេគឺបញ្ចេញខ្លះនៅខ្លះអញ្ចឹងយើងគិតមើល12 អមៃតើជាផលគុណនោះអត់ណា12ស្មើប៉ុន្មានគុណប៉ុន្មានគឺខ្ញុំមិនអាចថា4គុណនឹង3អញ្ចឹងពេលឡាជប៉ុនបៃចផលគុណនេះសូមកត់ថាឲ្យមាន1ក្នុងចំណោមតួគុណទាំងពីរនោះអាចមាន1អាចលើកជាក៉ារ៉េបានណាដើម្បីបើចាញ់ពីឬក៉ារ៉េអញ្ចឹងស្មើនឹងបាទឬក៉ារ៉េណៃបាទ4នេះខ្ញុំអាចថា2លើកជាក៉ារ៉េមែនទេ2លើកជាក៉ារ៉េគឺ4វិញបាទគុណ3គឺគុណបីដដែលមកអញ្ចឹង2លើកជាក៉ារ៉េចាញ់មកបាន2 ចឹងស្មើនឹង2ឬកា៉រ៉េ2បាទឬកា៉រ៉េនៃ3ណាចឹងបញ្ជាក់ណាស់ទេណាឬកា៉រ៉េនៃ12យើងមិនចេញអត់ទេប៉ុន្តែយើងមិនចេញខ្លះហើយទុកទុកខ្លះបញ្ចេញឲ្យអស់លទ្ធភាពចេញបានម៉ានយកប៉ុណ្ណឹងណាបន្តនេះបងប្អូនបាទហើយយើងមើលបន្តទៀតឬទី3នៃ81ឬទី3នៃ81 បាទយើងគិតដល់លើដែរប៉ុន្តែសំខាន់គឺនេះលេខទី3អញ្ចឹងត្រូវត្រូវគិតថាប្រមាណគុណប្រមាណណាប្រហែលជាជាផលគុណឲ្យប្រមាណគុណប្រមាណដើម្បីឲ្យក្នុងចំណោទតួគុណតាពីរនឹងមានមួយលើកជាស្វ័យគុណ3បានអញ្ចឹងល្ងហូសរសេរថា27គុណ3បានណាអូនគិតមើល27គុណ3មក81អត់ឥឡូវយើងគិតណា3 7ដល់21សរសេរ1ត្រង់តួ2 3 2ដល់6 6ដល់2 8បាទត្រូវហើយណា weil កូនបំៃទៅចឹងដោយសារតានេះ27អាចសេ3 ^ 3បានណាកុំភ្លេចដាក់អឹងទី3ផងចឹងស្មើនឹងរឹតទី3នៃបាទ3 ^ 3គុណជាមួយនឹង3ចឹង3 ^ 3នេះវាចេញបានណាចេញបាន3ចឹងស្មើនឹង3បាទរឹតទី3នៃនៃ3អូខេនេះចម្លើយបាទលំហាត់នេះ ចឹងអឺលោកគ្រូសូមសរសេរមកគោមួយទៀតចាស់ណាអឺឬក៉ារ៉េនៃ50ឬក៉ារ៉េនៃ50ចឹងយើងបើចេញខ្លះមកអូនណាបើចេញអត់អស់ទេបើយើងចេញខ្លះចឹង50គឺយើងបែងមកបាន25គុណនឹង2បាទ25ពីរដង50ហើយ25នេះគឺស្មើ5លេខជាក៉ារ៉េមែនទេបាទចឹងស្មើនឹង5ក៉ារ៉េគុណជាមួយនឹង2ចឹង5ក៉ារ៉េចេញបានបាន5 ច <laughs> ឹងស្មើនឹង5ឬការ៉េនៃ2បាទបាទឥឡូវស ਾਲ 1ទៀតណាមួយទីចុងក្រោយបាទឬការ៉េនៃ2លើ25អូខេចឹងលោកគ្រូសេនឹងនេះចាស់ណាបាទចឹងឬការ៉េនៃ2ភាគ25ចឹងយើងចាំតកតនជាមួយនឹងបាទវិធីចែកទៅតរិកាលគឺបងអូនទៅចាំហ្នឹងមែនទេ ចឹងយើងអាចផ្ដាច់វាបានណាចាយដាច់មកថាស្មើនឹងបាទឬក៉ារ៉េនៃ2មានឯងចេញដាច់ចេញមកលើឬក៉ារ៉េនៃ25អូខេចឹងស្មើនឹងបាទឬក៉ារ៉េនៃ2លឬក៉ារ៉េនៃ5ក៉ារ៉េបាទ25វាស្មើតែ5ក៉ារ៉េចឹងស្មើនឹងបាទឬក៉ារ៉េនៃ2នេះវាចេញបាន5មែនទេបាទវាចេញបាន5 ចឹងស្មើប៉ុណ្ណឹងឯងបងប្អូនណាស្មើប៉ុណ្ណឹងឯងបាទអញ្ចឹងអស់ហើយមែនឯងអស់ហើយណាអញ្ចឹងនេះគឺជាចម្លើយលំហាត់បប្រតិបត្តិនៅតំបន់ទី8ក្នុងសភពពុំគណវិជ្ជាធ្នាក់ទី9អញ្ចឹងជួយបងប្អូនទាំងអស់គ្នាឲ្យយល់បន្ថែមទៀតបាទបើបសិនជាបងប្អូនដោះស្រាយទៅអត់ចាញ់ណាតែកនៅកន្លែងណាអីបងប្អូនមើលបាទនេះគឺជាកំណែលំហាត់បប្រតិបត្តិនេះឯងអរគុណសូមជម្រាបលា